លោកស៊ីណាតើដំណើរការក្នុងសវនកម្មព្រឹកមិញនេះមានការប្រតិទៅយ៉ាងម៉េចដែរសម្រាប់ព្រឹកមិញនេះគឺក្រុមប្រឹក្សាធម្មនុញ្ញបានបើកសវនកម្មជំនុំជម្រះលើបណ្ដឹងចំនួន28ដែលមកពីបណ្ដាឃុំនានាក្នុងរាជធានីខេត្តមួយចំនួនហើយបែងចែកជា3វគ្គគឺវគ្គទី1ទី2ទី3អញ្ចឹងសវនកម្មបានប្រព្រឹត្តទៅដោយចប់សពគ្រប់ទាំង3វគ្គហ្នឹងទាំង28បណ្ដឹងហ្នឹងហើយដែលជាបញ្ហានោះគឺថាក្រោយពីបើកសវនកម្មរួចហើយក្រុមប្រឹក្សាធម្មនុញ្ញបានចេញសេចក្តីសម្រេចភ្លាមបន្ទាប់ពីសវនកម្មនោះដោយហៅថាលើកនៅតែរក្សានៅការសម្រេចបានន័យថាតម្កល់ទុកនៅការសម្រេចរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតទុកជាបានការទាំងមូលដដែលដោយមិនបានដោះស្រាយឬក៏មិនបានធ្វើទៅតាមសំណុំពររបស់ភាគីដើមមិនដឹងដែលជាអ្នកងារគណៈបកឬជាមន្ត្រីរបស់គណៈបកនិងជាពលរដ្ឋដែលបានប្តឹងជំទាស់នឹងទីចុះតើខាងគណៈបកអាចទទួលយកបានដែរទេចំពោះការសម្រេចចំពោះការសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញនេះគឺគណៈបកមិនអាចទទួលយកបានទេពីព្រោះថាអ្វីដែលយើងបានស្ដឹងគឺសិតតែមានភ័ស្តុតាងសិតតែមានសាក្សីគ្រប់គ្រាន់ទាំងអស់សម្រាប់ដាក់បន្ទុកហើយយើងប្រកាសថាអ្នកដែលយើងស្ដឹងឲ្យលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតនោះពួកគាត់ពិតជាគ្មានទីលំនៅនៅក្នុងឃុំសង្កាត់នឹងពិតមែនយើងមានទាំងភ័ស្តុតាងយើងមានទាំងសាក្សីហើយភ្នាក់ងារគណៈបកយើងដែលបានចូលរួមសង្កេតការមើលដំណើរការចុះឈ្មោះបោះឆ្នោតនោះក៏បានអះអាងផ្ទាល់ហើយគឺថាយើងមានសពគ្រប់អស់ហើយក៏ប៉ុន្តែយើងបានប្តឹងតាំងពីថ្នាក់ឃុំរហូតដល់ថ្នាក់កោជបរហូតដល់ក្រុមប្រឹក្សាធម្មនុញ្ញក្នុងថ្ងៃនេះទៀតគឺថានៅតែលទ្ធផលគឺមិនអាចទទួលយកជាការយកបានទាំងអស់ពីព្រោះថាក្រុមប្រឹក្សាធម្មនុញ្ញក៏ដូចជាកោជបក៏ដូចជាក្រុមប្រឹក្សាឃុំសង្កាត់គឺថាពុំបានយកភាពត្រឹមត្រូវគឺថាពំបានយកនៅលក្ខខណ្ឌនៃទីលំនៅនឹងយកមកធ្វើជាសក្តិកម្មឲ្យការសម្រេចរបស់ខ្លួនទេពីព្រោះអាងតែលើលិខិតស្នាមឲ្យខ្លះទៀតគឺលិខិតស្នាមនឹងក៏អត់មានគ្រប់គ្រាន់ដែរអញ្ចឹងបញ្ហាគឺថាក្រមរដ្ឋធម្មនុញ្ញពំបានធ្វើការស៊ើបអង្កេតស្រាវជ្រាវឲ្យបានដិតដល់ហើយឲ្យបានរកឃើញនៅការពិតនៃរឿងនេះទេដោយផ្អែកទៅលើតែតាមការលើកឡើងរបស់គ.ជ.ប.របស់ឯកសារដែលគេបញ្ជូនមកអញ្ចឹងគឺថាមិនគណៈបកមិនអាចទទួលយកនៅការសម្រេចចិត្តនេះបានទេហើយសម្រាប់សវនកម្មព្រឹកមិញទៀតក៏ពុំមែនជាសវនកម្មដែលមានការដេញដោលមានការជជែកពិភាក្សាអ្វីឬបញ្ហាដែលយើងបានប្តឹងដែរគឺគ្រាន់តែហៅភាគីដើមមិនដឹងចូលសួរហើយសំណួរតែ2-3សំណួរសួរឈ្មោះសួរអាយុសួរអីហើយចុងក្រោយសួររកអង្គហេតុបន្ថែមតែប៉ុណ្ណឹងដោយមិនអោយមានមតិយោបល់អ្វីបន្ថែមលើអ្វីដែលខ្លួនបានស្ដឹងទេក៏ប៉ុន្តែមានការអនុញ្ញាតឲ្យមានការជជែកដេញដោលគ្នារវាងដើមមិនដឹងហើយនឹងខាងភាគីខាងគោចរបស់ដែរអត់មានទេអត់មានក្រុមប្រឹក្សាធម្មនុញ្ញពំបានអនុញ្ញាតឲ្យភាគីដើមមិនដឹងនឹងគោចរបស់ធ្វើការសួរដេញដោលឬក៏តតុលគ្នាអ្វីទេគឺសួរម្ដងម្នាក់ហើយសួរដើមមិនដឹងហ្នឹងតែសំណួរដែលតកតងនឹងខ្លួនគាត់ផ្ទាល់ដូចជាអតសញ្ញាណរួចហើយសួរថាតើមានអង្គហេតុអ្វីបន្ថែមទៀតដល់ពេលយើងថាមានឬក៏យើងថាមានសាក្សីមានភ័ស្តុតាងអ្វីបន្ថែមទៀតក៏ក្រុមប្រឹក្សាធម្មនុញ្ញពំបានអនុញ្ញាតឲ្យយកសាក្សីចូលមកក្នុងអង្គជំនុំជម្រះដែរពីព្រោះថាក្រុមប្រឹក្សាធម្មនុញ្ញលើកឡើងថាគឺបញ្ហាពេលវេលាខ្លីពុំអនុញ្ញាតឲ្យមានសាក្សីចូលឆ្លើយបន្ទឹះហើយសូមជម្រាបថាដើមមិនដឹងគាត់មកមិនមែនមកតែខ្លួនគាត់ផ្ទាល់ទេគាត់មានទាំងសាក្សីគាត់បានភ្ជាប់នឹងផ្ោះតាងមកជាមួយហើយនេះលោកពូគាត់ជាសាក្សីផ្ទាល់គាត់បានអញ្ជើញមកពីតាមខេត្តដើម្បីឆ្លើយបំភ្លឺក៏ប៉ុន្តែគាត់ត្រូវបានបដិសេធអត់ឲ្យនិយាយអត់ឲ្យមានមតិយោបល់អីនៅក្នុងសវនកម្មទេគឺគ្រាន់តែសាក់សៃគ្រាន់តែឲ្យមកហើយចូលទៅស្បាត់រួចអត់ឲ្យចូលក្នុងសវនកម្មអញ្ចឹងយើងសួរទៅវិញថាតើសាក់សៃយកមកដើម្បីអីអញ្ចឹងនៅពេលដែលចូលសវនកម្មគឺប្រធានក្រុមសាធារណជនចោតសួរមកដើមមិនដឹងថាមានសាក់សៃឬទេនៅពេលដែលគាត់ឆ្លើយថាមានគឺចាប់ថាមាននឹងមិនមែនមានសាក់សៃឲ្យសាក់សៃចូលបំភ្លឺចូលនិយាយគឺអត់ទេដោយលើកឡើងថាដោយសារពេលវេលាខ្លីអញ្ចឹងសួរតើតើ
សួរថាមានសាក់សៃនិងអត់សាក់សៃតើវាខុសគ្នាអីពីព្រោះទោះបីជាមានសាក់សៃហើយក៏ដោយក៏មិនអោយសាក់សៃនិយាយអត់អោយសាក់សៃបំភ្លឺអីដែរអញ្ចឹងតើការដោះស្រាយនេះតើសវនាការព្រឹកមិញនេះមានយុទ្ធធម៌ទេមានភាពត្រឹមត្រូវអាចទទួលឲ្យគណៈបកទួលយកបានទេគឺថាគណៈបកមិនអាចទទួលយកបានទេចំពោះដើមមិនដឹងគឺមានភ្នាក់ងារគណៈបកផ្ទាល់ដែលគាត់បានចូលរួមសង្កេតដំណើរការចុះឈ្មោះបោះឆ្នោតកាលពីរយៈពេលកន្លងទៅហ្នឹងហើយនឹងមន្ត្រីរបស់គណៈបកមួយចំនួននិងប្រជាពលរដ្ឋដែរចុះលោកមួយទៀតតើដំណើរការនៅក្នុងសវនាការព្រឹកមិញនេះទៅយ៉ាងដូចម្ដេចដែរចំពោះដំណើរការសវនាការព្រឹកមិញខ្ញុំសូមជម្រាបដែរគឺសវនាការត្រូវបានធ្វើឡើងជា3វគ្គវគ្គទី1មានជាង4 5សំណុំរឿងចឹងទៅវគ្គទី2និងវគ្គទី3សម្រាប់ខ្ញុំដែលជាតំណាងគណៈបកត្រូវបានអនុញ្ញាតឲ្យចូលទៅនៅវគ្គទី3ទេពីព្រោះវគ្គទី1និងវគ្គទី2ក្រុមប្រឹក្សាធម្មនុញ្ញលើកឡើងថាពេញកន្លែងអស់ចង្អៀតអត់មានកន្លែងអង្គុយអញ្ចឹងខ្ញុំអត់បានចូលរួមទេក៏ប៉ុន្តែសម្រាប់វគ្គទី3គឺខ្ញុំបានចូលរួមប៉ុន្តែចូលបានម្នាក់ទេគឺថានៅវគ្គចុងក្រោយហើយចំពោះដំណើរការនៅក្នុងសវនាការវិញគឺឃើញថាគឺមានលក្ខណៈសង្ខេបមែនទែនគឺខ្លីមែនទែនពុំមែនជាការសវនាការដែលមានភាពប្រកបវិជ្ជាច្បាស់លាស់ទេពីព្រោះគ្រាន់តែសួរដើមបណ្ដឹងសំណួរ2 3សំណួរហើយសួរនោះគឺលក្ខណៈសំណួរគុយសេអមគឺសួរបាតចាស់អញ្ចឹងទៅសួរថាតើឈ្មោះអីជនជាតិអីអាយុកើតថ្ងៃខែឆ្នាំកំណើតអីប៉ុណ្ណឹងហើយសួរថាតើមានអីមានអង្គហេតុបន្ថែមដាក់លើពីលើមិនដឹងនឹងទេអញ្ចឹងបើគាត់អត់មានទេគឺគាត់ឆ្លើយថាអត់មានអញ្ចឹងទៅអង្គហេតុបន្ថែមព្រោះគាត់បានឆ្លើយបំភ្លឺឆ្លើយនៅក្នុងកំណត់ហេតុសាក់សួរអីរួចហើយអញ្ចឹងក៏ចប់ត្រឹមនឹងទៅហើយក្រុមប្រឹក្សាធម្មនុញ្ញក៏បានឲ្យគ.ជ.ប.មានមតិយោបល់មានសំណុំពរឬក៏មានអ្វីបន្ថែមដែលគ.ជ.ប.អាចនិយាយអ្វីក៏បានដែរតែតាមចិត្តដែលគាត់ចង់និយាយក៏ប៉ុន្តែសម្រាប់ដើមម្ដងផ្ទាល់គឺបានត្រឹមតែឆ្លើយនៅសំណួរដែលជាលក្ខណៈសំណួរសួរឆ្លើយគុយសេអឹមដែលក្រុមប្រឹក្សាជំនួយចោតសួរទេហើយទោះបីជាមានសាក់សៃយកមកជាមួយក៏សាក់សៃនោះពុំអាចចូលក្នុងសវនាការឆ្លើយបំភ្លឺបានដែរគឺនិយាយរួមទៅគឺថាសាក់សៃគឺគ្រាន់តែមានឲ្យតែមានពុំអាចយកមកបំភ្លឺអ្វីបានទាំងអស់ដោយហេតុផលតែមួយគត់គឺអត់មានកន្លែងអង្គុយក្នុងសវនាការអញ្ចឹងយើងសួរតែសវនាការដែលបើកឡើងដោយសម្រាប់ដោយគ្មានការមានមតិពីសាក់សៃអញ្ចឹងសួរតើក្រុមប្រឹក្សាតំណែងសួររកសាក់សៃដើម្បីអីពីព្រោះសាក់សៃមកដើម្បីឆ្លើយបំភ្លឺក៏មិនតែមកដល់គ្រាន់តែមកអង្គុយនៅមុខឡែងសួនច្បារស្មៅអញ្ចឹងដដែលតើសាក់សៃហ្នឹងមានសារៈសំខាន់អ្វីគឺដូចតែអត់មកអញ្ចឹងអាហ្នឹងអញ្ចឹងគឺដំណើរការគឺថាសង្ខេបមែនតែនគឺមិនមានការសួរដេញដោលគ្នាមិនមានការឆ្លើយអីទេសូម្បីតែការចូលក្នុងសវនាការក៏រឹតបន្តឹងដែរហើយដែលយើងដឹងហើយថាសវនាការគឺត្រូវធ្វើឡើងជាសាធារណៈមិនមែនជាការសម្ងាត់ទេអញ្ចឹងអ្នកណាក៏អាចចូលបានតែខ្ញុំគឺថាសុំគាត់ច្រើនដងហើយក៏មិនតែចុងក្រោយទៅបាននៅក្រុមទី3ចុះចំពោះការបង្ហាញផលតាមវិញតើនៅក្នុងសវនាការហ្នឹងមានអនុញ្ញាតឲ្យបង្ហាញផលតាមអ្វីបន្ថែមឬក៏គណៈបកមានផលតាមអ្វីខ្លះដែលបានដាក់ផ្ដល់ចំពោះផលតាមគឺដើមមិនដឹងទាំងអស់គាត់មានគាត់បានដាក់ជូនភ្ជាប់ឲ្យក្រុមប្រឹក្សាធម្មនុញ្ញតាំងពីពេលគាត់ដាក់ពាក្យបណ្ដឹងដំបូងហើយនឹងពេលកំណត់ធ្វើឆ្លើយបំភ្លឺធ្វើកំណត់ហេតុសាក់សួរបំភ្លឺនឹងគឺគាត់បានដាក់រួចហើយអញ្ចឹងក្រុមប្រឹក្សាធម្មនុញ្ញបានអះអាងថាបានមើលបានពិនិត្យនៅភស្តុតាងទាំងអស់នោះហើយអញ្ចឹងក្នុងពេលសវនាការមិនមានការបង្ហាញឬក៏ប្រចាំងឬក៏ចាក់សម្លេងអីឲ្យទៀតទៅទៀតទេដូចខ្ញុំនិយាយខាងដើមគឺសវនាការនេះជាសវនាការសង្ខេបមែនទែនគឺក្នុងមួយសំណុំរឿងគឺក្នុងមួយវគ្គដែលមានច្រើនសំណុំរឿងហ្នឹងគឺបានប្រហែលថា15ទៅ20នាទីទេគឺគ្រាន់តែសួរឆ្លើយហើយចាប់ប៉ុណ្ណឹងដោយអត់មានការសួរដេញដោលឬអត់មានការឲ្យសាក់សីមកបំភ្លឺអ្វីទាំងអស់បើដូច្នេះសរុបជារួមតើលោកយល់ឃើញយ៉ាងណាដែរចំពោះសវនាការសរុបជារួមគឺថាគណៈបកមិនអាចទទួលយកចំពោះសវនាការនេះហើយនឹងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញគឺថាមិនអាចទទួលយកបានទេពីព្រោះទី1ក៏ផ្សាយតាមមិញពុំបានធ្វើការស៊ើបអង្កេតស្រាវជ្រាវឲ្យបានច្បាស់លាស់ទៅតាមអ្វីដែលមិនដឹងបានធ្វើការស្នើសុំទេគឺគ្រាន់តែផ្អែកទៅលើអ្វីដែលគ.ជ.ប.លើកឡើងហើយចំពោះភស្តុតាងដែលយើងមានរឿងមមហើយក៏ដោយយើងមានទាំងសាក្សីទៀតបែរជាមិនឲ្យសាក្សីចូលឆ្លើយបំភ្លឺអញ្ចឹងការសម្រេចអ្វីទាំងអស់ហ្នឹងគឺយើងមិនអាចទទួលយកបានទេ
ក៏ប៉ុន្តែដោយច្បាប់នៃប្រទេសយើងគឺថាក្រមរដ្ឋធម្មនុញ្ញជាស្ថាប័នចុងក្រោយដែលគណៈបកអាចប្តឹងតវ៉ាឬជំទាស់បានចំពោះបញ្ហាតតងការចោះឈ្មោះឆ្នោតនេះអញ្ចឹងយើងក៏មិនអាចប្តឹងបន្តទៅទៀតដែរគឺក្រមរដ្ឋធម្មនុញ្ញបិទផ្លូវតវ៉ាត្រឹមក្រមរដ្ឋធម្មនុញ្ញតែម្ដងបាទខ្ញុំឈ្មោះកណ្ដថាខ្ញុំកាន់ប្តឹងនៅខាងសង្កាត់សឹងក្រែងនិងខាងកំពង់ស្ពឺខាងឃុំរដ្ឋសភាសាមគ្គីដែលក្នុងពេលចូលសាវនាការគឺក៏ចូលទៅគេគ្រាន់តែឲ្យយើងណែគេសួរឈ្មោះនិងសួរអាយុហើយនឹងសួរអត់មានអង្គហេតុបន្ថែមឬអត់ដែលនៅពេលដែលយើងឆ្លើយថាយើងមានអង្គហេតុបន្ថែមមានសាក់សៃមានដើមបណ្ដឹងមកផ្ទាល់ក៏គេមិនឲ្យយើងនិយាយដែរក៏គេមិនឲ្យសាក់សៃមិនក៏ហៅសាក់សៃនឹងមកសាក់សួរដែរសាក់ដីរបស់ខ្ញុំជាដើមបណ្ដឹងផងហើយជាសាក់សៃផងបាទអញ្ចឹងដែរខ្ញុំសូមជម្រាបសួរដល់បងប្អូនទាំងអស់ក្នុងសម្រាប់ខ្ញុំឈ្មោះណុបចិននៅខាងស្រុកអរ៉ាល់ឃុំស្ពាំងជោហើយខ្ញុំគឺជាដើមបណ្ដឹងម្នាក់នៅក្នុងឃុំរស្មីសាមគ្គីព្រមទាំងជាសាក់សៃផងដែរដូច្នេះហើយថ្ងៃនេះខ្ញុំសោកស្ដាយដែរតាក់ទងទៅនឹងការដែលខ្ញុំបានធ្វើដំណើរតាំងពីឆ្ងាយមកតាមការកោះអញ្ជើញរបស់ខាងក្រមរក្សារដ្ឋធម្មនុញ្ញពេលនោះដែរគឺខ្ញុំជាសាក់សៃក៏ខាងក្រមរក្សារដ្ឋធម្មនុញ្ញបានហៅពួកខ្ញុំដែលជាសាក់សៃម្នាក់ព្រមទាំងបងប្អូនយើងជាច្រើនអ្នកទៀតចូលស្បត់អញ្ចឹងអ្វីដែលទាំងអស់ដែលខ្ញុំបានមកស្បត់នៅថ្ងៃនេះគឺខ្ញុំបានត្រឹមតែមកស្បត់ទេខ្ញុំចង់និយាយពាក្យពិតនៅអ្វីដែលខ្ញុំបានរកឃើញតទៅនឹងការស៊ើបអង្កេតហើយនឹងជាក់ស្ដែងរបស់ពួកខ្ញុំដែលបានស៊ើបអង្កេតនៅក្នុងស្រុកអរ៉ាល់របស់យើងគឺខ្ញុំបានសច្ចារួចជាស្រេចថាអ្វីដែលខ្ញុំនិយាយគឺជាពាក្យពិតត្រឹមត្រូវបំផុតដែលខ្ញុំហ៊ានចូលដោយស្បត់នៅថ្ងៃទី21ខែ12ឆ្នាំ2020នេះបាទអញ្ចឹងជាចុងក្រោយគឺខ្ញុំបានត្រឹមតែអង្គុយស្ដាប់ហើយខាងរដ្ឋធម្មនុញ្ញកបសម្មនាការនេះគឺមិនបានកោះអញ្ជើញហៅខ្ញុំជាសាក់សៃទៅបំភ្លឺទេបាទសូមអរគុណតោះមានបញ្ចាំបន្ថែមបាទខ្ញុំចង់បន្ថែមដែរចំពោះមិនដឹងយើងភ្នាក់ងារគណៈបកក៏ដូចជាមន្ត្រីគណៈបកបានដាក់ប្តឹងមកក្រមរក្សាធម្មនុញ្ញទាំងអស់វាមាន95មិនដឹងក៏មិនតែក្នុងព្រឹកនេះគឺក្រមរក្សាធម្មនុញ្ញបានចំនួនជំរះលើ28បណ្ដឹងជាងអញ្ចឹងនៅសល់បណ្ដឹងជាច្រើនទៀតគឺនឹងបើកសវនកម្មនៅថ្ងៃពុធនឹងជាបន្តបន្តទៀតក៏ប៉ុន្តែដូចខ្ញុំបានជម្រាបបងប្អូនហើយគឺថាសវនកម្មនៅព្រឹកនេះ28បណ្ដឹងគឺសម្រាប់មកដូចគ្នាទាំងអស់គឺនៅតែតម្កល់ទុកការសម្រាប់របស់គ.ជ.ប.ដដែលគឺមិនបានលុបឈ្មោះជនដែលយើងប្តឹងឲ្យលុបឈ្មោះនឹងទេដោយមិនដឹងថាក្រមរក្សាធម្មនុញ្ញនឹងយោងទៅលើអ្វីបើយោងទៅលើមាត្រា46នៃច្បាប់បោះឆ្នោតតំណាងរាស្ត្រគឺវាតល់ទៅគោរពលក្ខខណ្ឌ3គឺលក្ខខណ្ឌសញ្ជាតិអាយុហើយនឹងទីលំនៅឬទីសំណាក់ក្នុងឃុំសង្កាត់ក៏ប៉ុន្តែបើមនុស្សគ្មានទីលំនៅឬគ្មានទីសំណាក់ក្នុងឃុំសង្កាត់តើតើគាត់ចោះឈ្មោះបានយ៉ាងម៉េចបើអត់មានទីលំនៅឬទីសំណាក់ឃុំសង្កាត់បើយោងលើឯកសារក៏ប៉ុន្តែខ្ញុំសូមជម្រាបថាទោះបីមានឯកសារក៏ដោយក៏ប៉ុន្តែជាក់ស្ដែងមនុស្សគឺអត់នៅក្នុងឃុំសង្កាត់ហ្នឹងឯកសារគេធ្វើបានទេក៏ប៉ុន្តែភាពជាក់ស្ដែងដែលយើងចង់ឲ្យក្រុមអង្គការតំណុញស្រាវជ្រាវស៊ើបអង្កេតគឺឲ្យរកភាពជាក់ស្ដែងដែលយើងមានទាំងភស្តុតាងហើយសូមជម្រាបថាភស្តុតាងយើងមានដូចជាកិច្ចសម្ភារជាមួយនឹងប្រធានភូមិគឺយើងអញ្ជើញប្រធានភូមិដើម្បីឲ្យគាត់ផ្ដល់សម្ភារឲ្យយើងដើម្បីឆ្លើយបំភ្លឺនៅជនដែលទាំងនោះថាមានទីលំនៅក្នុងឃុំក្នុងភូមិរបស់គាត់គាត់ថាអត់ស្គាល់គាត់អត់ដឹងអត់មានហើយគាត់ជាអាជ្ញាធរភូមិអញ្ចឹងគាត់ដឹងហើយតើតើជាប្រវត្តិក្នុងភូមិគាត់មានអ្នកណាខ្លះបើថាប្រធានគុំគាត់អាចដឹងមិនអស់មែនតែសម្រាប់ប្រធានភូមិគឺគាត់ស្គាល់ច្បាស់ណាស់ហើយប្រជាពលរដ្ឋក្នុងភូមិយើងបានដើរសួរពីផ្ទះមួយទៅផ្ទះមួយគ្មានអ្នកណាស្គាល់ទេអញ្ចឹងបើគាត់ពិតជាមានទីលំនៅឬទីសំណាក់ក្នុងភូមិនឹងមែនគាត់មានផ្ទះនៅទីណាគាត់មានដីនៅទីណាអត់មានអញ្ចឹងដែលយើងចង់ឲ្យធ្វើការស៊ើបអង្កេតស្រាវជ្រាវគឺធ្វើស៊ើបអង្កេតថាជឿលើចំណុចនេះក៏ប៉ុន្តែបើយើងក្រុមប្រឹក្សាធម្មនុញ្ញពំបានស៊ើបអង្កេតស្រាវជ្រាវច្បាស់លាស់ដោយស្ដាប់តែភាគីទាំងពីរសួរឆ្លើយ2 3សំណួររួចហើយវិនិច្ឆ័យខ្ញុំយល់ថានេះជាការដែលពុំមានយុត្តិធម៌ទេសម្រាប់ជាពលរដ្ឋសម្រាប់ដើមបណ្ដឹងដែលបានប្តឹងទៅនេះពីព្រោះថាក្រុមប្រឹក្សាធម្មនុញ្ញពំបានស្រាវជ្រាវដោយលម្អិតដោយយកចិត្តទុកដាក់ចំពោះបណ្ដឹងទាំងអស់នោះទេហើយការដែលចោះឈ្មោះឲ្យប្រជាពលរដ្ឋដែលពុំមានលក្ខខណ្ឌគ្រប់គ្រាន់នេះគឺថាវាប៉ះពាល់ដល់ច្បាប់ប៉ះពាល់ដល់សិទ្ធិសេរីភាពជាពិសេសគឺសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនៅក្នុងឃុំនោះផ្ទាល់
គាត់ជាម្ចាស់ទឹកម្ចាស់ដីគាត់ជាអ្នករស់នៅក្នុងឃុំក៏ប៉ុន្តែបែរជាមានអ្នកដតីមកពីឃុំផ្សេងមកបោះឆ្នោតជំនួសគាត់ឬមេឃុំគាត់ឬក្រុមប្រឹក្សាឃុំគាត់ជំនួសគាត់នេះជាការមិនត្រឹមត្រូវទេក៏ប៉ុន្តែដូចខ្ញុំបានជម្រាបអញ្ចឹងគឺយើងទោះបីប្តឹងយ៉ាងណាក៏ដោយគឺតាំងពីថ្នាក់ឃុំសង្កាត់រហូតមកដល់ថ្នាក់ជាតិរហូតមកដល់ក្រុមប្រឹក្សាធម្មនុញ្ញគឺមិនដឹងរាប់រយមកដល់ក្រុមប្រឹក្សាធម្មនុញ្ញគឺមិនដឹងយើងចោះនៅសល់95ដោយសារមិនដឹងខ្លះហួសថ្ងៃព្រោះសូមជម្រាបថាគេកំណត់ថ្ងៃបើក្រុមប្រឹក្សាបើក្រុមប្រឹក្សាឃុំសង្កាត់ប្តឹងរួចហើយសម្រាប់មកក្រោយពីនឹងប្រហែលថ្ងៃទៀតទៅបើប្តឹងអត់តន់គឺផុសថាយើងមិនអាចប្តឹងបានទៀតទេវាកំណត់ត្រឹម5ថ្ងៃអញ្ចឹងមិនដឹងខ្លះយើងសរុបចូលគ្នាអញ្ចឹងក៏នៅសល់ត្រឹម95មិនដឹងទៅក៏មិនដឹង95មិនដឹងគឺដូចទៅនឹងមិនដឹងថាយើងប្តឹងនៅថ្នាក់ឃុំនិងនៅគ.ជ.ប.ដែរទេ